នៅក្នុងសម័យសង្គមទំនើបនេះមនុស្សម្នាកំពុងតែមមាញឹកខ្លាំងជាមួយនឹងការរៀនសូត្រការងារការរកស៊ីនិងការលេងបណ្ដាញសង្គមនានាដែលធ្វើឲ្យពួកគេសឹងតែគ្មានពេលសម្រាប់ថែសុខភាពខ្លួនឯងនោះទេឧបត្ថម្ភធំដោយ Kusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិក Cafe Kusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Kusi Neri ផលិតផលជំនួយសុខភាពស្ត្រីបើយោងតាមគេហទំព័រ The Real Life Education បានឲ្យដឹងថាប្រជាជនអាមេរិកប្រមាណជា50លាននាក់ប្រឈមមុខនឹងការស្លាប់មុនអាយុពីព្រោះតែពួកគេធាត់ពេកដូច្នេះបើអ្នកមិនចង់ប្រឈមមុខនឹងសេចក្តីស្លាប់មុនអាយុនោះទេហើយចង់មានអាយុ100ឆ្នាំចូលអ្នកធ្វើរឿងបុណ្យនេះរឿងទី1ជ្រើសរើសរបបអាហារឲ្យបានត្រឹមត្រូវរបបអាហារគឺជាទ្រព្យសុខភាពបើសិនម្នាក់ញ៉ាំអាហារខ្វះអនាម័យនោះមិនយូរមិនឆាប់សុខភាពរបស់អ្នកប្រកបជាចុះខ្សោយមិនខានដូច្នេះបើអាចអ្នកគួរតែជៀសវាងនៅប្រភេទអាហារដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកដោយកុំគិតតែពីញ៉ាំឲ្យតែឃើញតែឆ្ងាញ់គឺញ៉ាំឲ្យតែឃ្លានគឺញ៉ាំនោះទេសម្រាប់របបអាហារត្រឹមត្រូវដែលអ្នកគួរតែញ៉ាំរួមមានបន្លែបៃតងក្រប់ធនីជាតិទឹកដោះគោហើយនិងផ្លែឈើជាដើមរឿងទី2សូមជៀសវាងពីអាវុធពណ៌សទាំង3បើសិនបើអ្នកចង់បានសុខភាពល្អអ្នកគួរតែជៀសវាងនៅអាវុធពណ៌សទាំង3នេះរួមមានអំបិលស្ករនិងម្សៅពីព្រោះវាគឺជាអាវុធបង្កគ្រោះថ្នាក់មែនទែនដែលធ្វើឲ្យអ្នកងាយនឹងធាត់ហើយបង្កផលប៉ះពាល់ដល់សុខភាពអ្នកផងដែរប៉ុន្តែគ្រាន់តែសារធាតុខ្លះវាត្រូវការចំណាយពេលយូរឆ្នាំដើម្បីបង្កបញ្ហាឬក៏បញ្ចេញនៅរោគសញ្ញាជាដើមរឿងទី3ធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ការធ្វើលំហាត់ប្រាណជាប្រចាំមិនត្រឹមតែជួយធ្វើឲ្យសុខភាពផ្លូវកាយរបស់អ្នករឹងមាំប៉ុណ្ណោះទេប៉ុន្តែវាក៏ជួយឲ្យសុខភាពផ្លូវចិត្តរបស់អ្នកមានថាមពលមានកម្លាំងនិងមានអារម្មណ៍ប្រសើរឡើងទៀតផងតាមការស្រាវជ្រាវមួយបានអះអាងថាប្រសិនបើអ្នករត់នៅពេលព្រឹកនោះវានឹងធ្វើឲ្យរាងកាយអ្នកបញ្ចេញនូវអរម៉ូន endorphin ដែលធ្វើឲ្យអ្នកមានអារម្មណ៍រីករាយពេញមួយថ្ងៃរឿងទី4ញ៉ាំទឹកឲ្យបានគ្រប់គ្រាន់អ្នកត្រូវតែទម្លាប់ញ៉ាំទឹកឲ្យបានមួយកែវនៅក្នុងមួយម៉ោងដើម្បីផ្ដល់ជាតិទឹកឲ្យសរីរាង្គកាយរបស់អ្នកបើយោងតាមការសិក្សារបស់ Mayo Clinic បានរកឃើញថាបុរសត្រូវតែផឹកទឹកឲ្យបាន 3.7 លីត្រនៅក្នុងមួយថ្ងៃហើយស្ត្រីត្រូវតែផឹកទឹកឲ្យបាន 2.7 លីត្រនៅក្នុងមួយថ្ងៃអ្នកត្រូវតែចាំថាវាមិនមែនជារឿងលេងសើចនោះទេប្រសិនបើអ្នកចង់បានសុខភាពល្អចូលអ្នកអនុវត្តនៅរឿង4នេះដើម្បីកែច្នៃជីវិតរបស់អ្នកឲ្យរស់នៅមានក្តីសុខសូមអរគុណពីកម្មវិធីវិថីក្រពើKusi អាហារបំពេញសុខភាពមកពីសហរដ្ឋអាមេរិក Cafe Kusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Kusi Neri ផលិតផលជំនួយសុខភាពស្ត្រី